សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅជួបជាមួយបងស្រីអ្នកលក់ទឹកត្នោតមួយរូបហើយនៅតាមដងផ្លូវហ្នឹងអញ្ចឹងចង់ដឹងថាគាត់លក់អីខ្លះតោះបងប្អូនទាំងអស់គ្នាទៅជួបគាត់ជាមួយនឹងខ្ញុំដូចតទៅតោះបងប្អូនទាំងអស់គ្នាមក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 ហត់អាចសួរលក់តែឯងទេចាណា ចាលក់តែឯងហ្មង ចុះគ្រួសារតាណាចា ទៅគាត់ទៅកាត់ថ្នោតមួយពុកហ៎ អូ ចា មកពីខាងណាមកពីខាងណាដែរ បើស្រុកកណ្ដាលនៅខាងកំពង់ស្ពឺបើសាច់ថ្នោតយើងទៅរកអឺស្រុកកណ្ដាលនៅកំពង់ចាមបើទៅអឺនេះបើសាច់ថ្នោតយើងទៅរកខាងកំពង់ស្ពឺមកវិញ មានលក់ច្រើនណាស់ចានៅ ចា អូន មាន បងមកចាប់មើល ណៅ កម្ម ជូរ ថតមកមានអីខ្លះនេះទឹកត្នោតផ្អែម នេះអានេះតែខ្មេះនេះណៅជូរ ចេះណាទឹកត្នោតផ្អែម នេះណៅផ្អែមបង ឯណាមកលក់ចូលចិត្តហ្នឹងមកមកមកចាប់មើលទឹកត្នោតផ្អែមគាត់តិចមកមកមកដបហ្មង ម្ដបចឹង2000យក3 5000ហ្មង នេះនេះអូនចូលចូលថតមើលនេះទឹកត្នោតផ្អែមគាត់អានេះខ្លះសេ24ម៉ោងហ្មង ចាបងខ្លះសេរហូត អូមកខ្ញុំសាកមើលមួយមើល បើកន្លែងនេះលក់រាល់ថ្ងៃហ្មង មានដាក់ពពេលទេ ដាក់ទៅបងទឹកខ្នោតផ្អែមទៅប្រើពពេល អូ ចា ឡើងខ្លួនឯង ពុកខ្ញុំអ្នកឡើង អូម៉ា ចិត្តនៅនឹងចការព្រីងដែរបង ស្នាក់នៅចការព្រីងនេះតែ ចា OK ចុះលក់នៅនេះប៉ុន្មានឆ្នាំហើយ ខ្ញុំលក់នៅហ្នឹងបើមុនម៉ែខ្ញុំដែលលក់ខ្ញុំទៅមកលក់បានប្រហែល4 5ឆ្នាំហើយក៏លក់បាននៅហ្នឹងប្រហែល10ឆ្នាំជាងហើយ អូ ចា មុខរបរត្នោតនឹងរហូតមកចឹងណាអូចាំមានគ្រួសារមានកូនមានចៅម៉ានអ្នកអីចឹង អត់តន់យកហងបង អូនៅ ចាចាំរកលុយសល់សិន OK ហ្នឹងហើយអេផ្អែមទឹកត្នោតនេះ ចា ផ្អែមចង់សាកអត់ ផ្អែមទឹកត្នោតនេះផ្អែមលក់មិនមកដល់2000ទេ ចាយក3ដល់5000បង មួយថ្ងៃលក់បានប៉ុន្មានដបដែរយ៉ាងណា អត់ទៀងដែរនឹងព្រោះដែររាប់ដែរបង អូ យើងដឹងតែលក់ហ្មង អាចអាចអាចចំណូលមួយថ្ងៃបានច្រើនទេលក់ទឹកត្នោតផ្អែមទឹកត្នោតជូរ អ ហ្នឹង ត់ទៀងដែរនឹងបងបើដាច់ទៅបាន100000ជាង200,000អីចឹងណាបើស្ងាត់អីទៅតាមនឹងទៀតបាន100000អីចឹងណា អញ្ចឹងមុខរបរនេះយើងប្រើតែកម្លាំងទេ ចាបង មិនមិនចំណាយដើមទុនទេ ចាចំណាយខ្លះដែរយើងទៅឆ្ងាយឆ្ងាយយើងចំណាយសាំងច្រើន អូថ្លៃថ្លៃ ចា សាំងថ្លៃអីណាហើយចុះបើលក់អត់សក់អត់អស់អញ្ចឹងមិនយើងធ្វើអាជូរទៅយកធ្វើអាជូរធ្វើអីទៅ នៅផ្អែមមែន បាទ ចាបើនៅផ្អែមយើងធ្វើនៅជូរ អូនឯងមកថតនេះទេញ៉ឹមមកថតកន្លែងទឹកត្នោតគាត់ហ្នឹងមកដើរដើរថតខាងហ្នឹងតិចមកថតឲ្យជាប់អស់មើលហ្នឹងមកមកកាន់តិចអញ្ចឹងមិនមែនលក់ទេទឹកត្នោតផ្អែមទេយើងលក់ទាំងផ្លែត្នោតលក់ទាំងអាជូរលក់ទៅសពបែបយ៉ាងណា ចា អាលក់ក្មេងទៀតណា សូមអធិស្ឋានអាយុប៉ុន្មានហើយ ខ្ញុំតំ18បង អូមិនមែនហៅហៅបងខុសហើយបងប្អូនខ្ញុំច្រើនណា ហៅអូនចា ខ្ញុំមានប្រពន្ធមានកូន ចា ហើយអើយនឹងបងប្អូនទាំងអស់គ្នាបងស្រីគាត់និយាយថាគាត់មកពីប្រធាយពងចាមណាហើយគាត់មុខរបរនឹងយូរឆ្នាំហើយគាត់លក់ត្នោតមានសាច់ត្នោតក៏មានទឹកត្នោតផ្អែមក៏មានទឹកត្នោតជូរក៏មានមានច្រើនណាស់មានគ្រប់តម្រូវការចុះលក់ដូរនៅនឹងស្មើណាដែលដាច់ច្រើនជាងគេម៉ោងប្រហែលដែរ ពេលព្រឹកបងប្រហែលម៉ោងមិន10ដាច់ ម៉ោងមិន10 ចា អូអាហ្នឹងពេលចឹងគេចេញពីការងារដល់ណា ចាបង OK គេចាញ់គេចាញ់ហូបច្រើនបង OK ចា ណាផ្អែមផ្អែមមែនទេផ្លែត្នោតហ្នឹងទូទូមែនគេទិញយកធ្វើស្លមែន ស្លបងទូ អូ ទូ គេស្លឲ្យខ្លះទៅផ្លែវា ចា ផ្លែវាស្លឲ្យបាន ខ្លះ ខ្លះទៅ លោបើហើបងក៏ត្រូវដែរ អូអើឃើញទូចទូច ចា OK អាធំធំលក់អស់ហើយ អាហ្នឹងគេស្លក៏ស្លកក ចា ក៏បានស្លប្រហើក៏បាននេះបងប្អូនទាំងអស់គ្នាច្រើនណាអញ្ចឹងអឺអឺគាត់លក់នៅនឹងយូរឆ្នាំហើយ ចា អឺលក់យូរឆ្នាំអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើដំណើរស្រួលរត់ទេអាចមកជួយគ្រប់គ្រងគាត់បាននៅកន្លែងហ្នឹងណាខ្ញុំខ្ញុំជិះធ្វើដំណើរជិះជួបដល់ចៃដន្យដែរឃើញទៅចាប់អារម្មណ៍ហ្មងនៅម៉ួយគាត់មកឲ្យបងប្អូនទាំងអស់គ្នា អ្នកទិញអៀន អ្នកទិញអៀនហើយអត់អីទេហើយផឹកហ៎យកផឹកហ៎សាកមើលកុំថាបងចេះតែនិយាយផឹកឆ្ងាញ់តែឆ្ងាញ់ផឹកមិនឆ្ងាញ់ថាមិនឆ្ងាញ់ហ៎ អត់អីទេលក់ឲ្យគាត់ទេសួរគាត់ទេ ចាណាផ្អែមណាជូរបងសាច់មែនមកថងវា5000បងយកមែនពីរយកខ្ចីខ្ចីមែនអាចិត្តហើយអត់មានអត់មានតែអញ្ចឹងមានបង មានអាជូរមានទឹកត្នោតផ្អែមមានសាច់ផ្លែត្នោតហើយនៅក្នុងនេះគាត់មានធុងក្លាសេទេបងប្អូនទាំងអស់គ្នាណាមានធុងក្លាសេទាំង ចា សាច់ ចូលបងអរគុណ ទឹកទាំងអីសពបែបយ៉ាងណាហើយគាត់លក់នៅនេះខ្ទង់10ឆ្នាំជាងណាតពីឪពុកម្ដាយរបស់គាត់នៅនេះទឹកត្នោតផ្អែមខ្មែរមានរសជាតិឆ្ងាញ់មកនៅក្នុងហ្នឹងណាហើយទឹកបាញ់កាត់អៀនខ្ញុំហ៎ ចា អញ្ចឹងទឹកត្នោតផ្អែមលក់សល់យកវាយចេញជាអាជូរ ចាបងចេញ ហើយអាជូរលក់សល់វាយចេញជាស្អី ជា គេ ទឹកខ្មេះបង អូទឹកខ្មេះហូបខ្លួនឯងមែនឬ ចា ក៏ ទឹកខ្មេះនេះយកមកលក់អញ្ចឹងបង អូដល់ពេលធ្វើ គេយក ទឹកខ្មេះយកមកលក់ខ្លួនឯងទៀត ចាគេយកទៅជាលក់ត្រីអាំងបង អូអានេះមកដបតម្លៃប៉ុន្មានទឹកខ្មេះ មកដល់វា ដបនេះ 6000អញ្ចឹង អូអានេះប្រហែលលីត្រ2លីត្រទេណា 1លីត្រកន្លះបង 1លីត្រកន្លះ6000ទាំងអស់មកណោះ ចាទឹកណៅជូរតែ5000ឯងបង អានេះទឹកត្នោតជូរ ចា អឺចុះកំពងនេះអត់មានអីទេ កំពុងទៅទេ កំពងនេះធ្លាប់ទៅនៅតាមស្រុកស្រែអាហ្នឹងចុះពីលើដើមត្នោតមកដាក់មួយតយពីរតយ ឆ្ងាញ់នេះតំណងហើយចុះបើសិនជាគេត្រូវការកំងអីដឹកជញ្ជូនដល់ដល់កន្លែងអត់ អត់ផងបង ដូចខ្ញុំនៅខាងស្ទឹងមានជ័យនៅកំពូលអញ្ចឹងអាចដឹកដល់អត់ អត់មានហេតុដឹកឲ្យ អត់ទេអញ្ចឹង មានតែលក់នៅកន្លែងហ្ម អូ ងចា ចុះអត់មានលេខទូរស័ព្ទមានអី មានតាបង ចុះបើគេកំងច្រើនបានដឹកឬកំងតិចអត់ដឹក តតកំងច្រើនណាស់បានមានអ្នក ច្រើន យកទៅឲ្យចា ច្រើនហ្នឹងចាប់ពីបណ្ណាទៅ បើទឹកខ្នោតជូរអីចាប់ពីបើនៅដឹកបានតែចិត្តចិត្តហ្នឹងហើយបើនៅឆ្ងាយក៏អត់មានអ្នកដឹកទៅឲ្យដែរ អូ ចា ដោយសារមានដោយសារតែលក់ហ្នឹងលក់តែឯងចឹង ចា កាលណា បង តែដឹកទៅវាអត់មានអ្នកនៅចាំក ចា ន្លែងហ្នឹងចុះឪពុកគាត់ទៅយកទៅររហូតអញ្ចឹង ចា ទៅ គាត់ទៅហៅធ្វើម៉េចឲ្យតែបានអញ្ចឹងវាខែហ្នឹងដល់ខែអស់ថ្នោតហ៎ អូ ចា ចុះម្ដាយ បើម៉ែក៏លក់នៅផ្លូវតាំងកសាំង អូចែកគ្នាលក់ពីររមកចឹងណា ចា អូ បើខែសបោលក់4ល្មម 4រមក ចា ខែសម្បូរខែប្រាំងមែនទៅហ៎ ខែសបោថ្នោតខ្ទង់ប្រហែលជា ខែប្រាំងខែ3ខែ4ណាណា ចាចាប់ពីហ្នឹងទៅ ខែ រៀន ចូល សបោវិញ ឆ្នាំណា ទៀតហើយចា អឺចុះមានឡើងថ្លៃហ៎ខែខែចូលឆ្នាំខែអី អត់លក់ធម្មតានៅតែតម្លៃប៉ុណ្ណឹងបើអត់ឡើងអត់ចោះហី មកខ្ញុំសួរតាមត្រង់ ចា ត្នោតជូរមានដាក់មេអត់ អត់ទេទឹកខ្នោតពុកឡើងខ្លួនឯងសុតសុតហ្មង សួរមែនដល់ស្រួលពួកខ្ញុំ ចា ខ្ញុំចូលចិត្តទឹកត្នោតជូរមិន ចា មែនខ្ញុំមកទិញអញ្ចឹងណា ចាធានីឲ្យបងទឹកខ្នោតសុតហ្មង OK សុំលេខទូរស័ព្ទមួយហ៎ 015 75 42 72 OK អញ្ចឹងលេខទូរស័ព្ទនេះអាចកំងបានណា ចា បើនេះកំងច្រើនបានដឹកឲ្យដល់កន្លែង ចា អញ្ចឹងអូផ្លេចសួរឈ្មោះឈ្មោះអីដែរ ឈ្មោះសិនិចបង ម៉ូសេនិចអូ ចា ខេលោកនៅនេះ10ឆ្នាំហើយ ចា យូរឆ្នាំណាស់អត់មាន ចា ចង់ដូរ បង មុខរបរហ៎ អត់បើទៅធ្វើការឲ្យគេក៏ធ្វើអត់កើតអត់ត្រឡប់ចេះធ្វើបង អូ ចា យើងធ្លាប់អត់ទេមុខរបរនេះមួយថ្ងៃខ្ទង់10 20ម៉ឺនអីស៊ីផុយណា ចា ហើយ10 20ម៉ឺនដូចគ្មានកាត់ថ្លៃអីបងមានកាត់ថ្លៃសាំងហ៎ ចា មានកាត់ថ្លៃដើមដែរចំណេញ100 100ហ៎ ចា អត់អីទេពូខ្ញុំនិយាយតាមត្រង់ទៅខ្ញុំចូលចិត្តទឹកត្នោតជូរហើយក្រុមគ្រួសារខ្ញុំក៏ចូលចិត្តហូបដែរ ចា រាល់ថ្ងៃ បង ព្រោះខ្ញុំ ចា នៅម្ដុំស្ទឹងមានជ័យហ៎ទិញ ចា ស្គាល់ស្ទឹងមានជ័យហ៎ ស្គាល់បង ស្ទឹងមានជ័យថ្មីហ៎ ចា ហ្នឹងហើយអត់អីតាមរយៈលេខទូរស័ព្ទមិញចាំមើលអឺនឹងមានអ្នកកំងថែមទៀតហើយឈ្មោះអីមិញឈ្មោះអីគេ ឈ្មោះសិនិចបង សេងនិចអូ ចា ខេហើយមិញឆ្ងាញ់ហ៎ឆ្ងាញ់ហ៎ហ៎ហ្នឹងហើយផឹកអស់ចេះចេះផឹកខ្នោតជូរអត់ ដែរ អើចេះឲ្យដាក់មួយហ៎ អត់ទេមកតែដាក់ អូ ជួយជួយទិញគាត់ទៅជួយគ្រប់គ្រងផលិតផលខ្មែរ ចា ខ្មែរជួយរបស់ហ្នឹងល្អណាស់ធម្មជាតិហ្នឹងណា ចា ហើយចុះផ្លែត្នោតលក់មិនផ្លែត្នោត ផ្លែត្នោតទេមួយថងវា5000បង មួយថង ចា អានោះត្នោតហូបសាច់ហ៎ ចាបង ចាអាត្នោតគេស្ល នៅសឡតឹងគ្នាអីចឹងគេយកទៅចិត្តខ្លួនឯង អូយើងមិនមែនចិត្តឲ្យទេ អត់ទេ ចាលក់មិនមកធ្លាយ ដល់ធ្លាយបងមាន4 5000មាន2000ក៏មាន3000ក៏មានចឹងណាតាមតិចតាមច្រើនបងចា ហើយសួរមួយទៀតអាត្នោតដែលចောက်ថងហ្នឹងកាត់ខ្លួនឯងមែនឬក៏ពុកគាត់កាត់ កាប់ខ្លួនឯងលក់ខ្លួនឯងកាប់ខ្លួនឯងជីមកខ្លួនឯង អូប៉ាកែផងប៉ាកែកាប់ក៏មួយហ្មងកាប់ វាខ្ញុំលក់10គ្រាប់5000 10គ្រាប់5000ដែរ ចា មកមកផ្លែមានប៉ុន្មានគ្រាប់ មួយផ្លែវាបើជួនខ្លះមាន2គ្រាប់មាន3គ្រាប់មាន1គ្រាប់4គ្រាប់ចឹងណាបង កាប់ឲ្យខ្ញុំ5000មកចា ចា ខ្ញុំចង់បានអាកាប់ស្នាដៃភ្លាមភ្លាមៗអត់ចង់ OK តោះមួយណាដែរអាមួយណាដែលឆ្ងាញ់ទេតាអត់គាត់មក មើលអារៀងធំធំ OK យ៉ា ចង់មើលអ្នកជំនាញកាត់ថ្នោតនេះបងប្អូនអរគ្នាវ៉ាវធម្មតាណាក្មេងទេប៉ុន្តែប៉កែហ្មងកាប់ប្រហែលឆ្នាំហើយថ្នោត ខ្ញុំបើតាំងខ្ញុំលក់ប្រហែល4 5ឆ្នាំអីបង អូចេះជំនាញកាត់ថ្នោត4 ចា 5ឆ្នាំអត់មានខ្លាចមុតអីទេណា អត់កាប់យូរស្ទាត់ហើយ អូបងប្អូនទាំងអស់គ្នាណាខ្ញុំធ្លាប់តែការធ្វើដំណើរទៅសៀមរាបកំពង់ធំមកខ្ញុំឈប់រហូតនៅពធាមានរឹងមានទឹកថ្នោតវិញខ្ញុំចក់ ចា ខ្ញុំដេកនៅនឹងមកឆ្អែតខ្ញុំផឹក នៅហ្នឹងតែអ្នកស្រុកខ្ញុំដែរបង អញ្ចឹង ចា ចូលមានលក់នៅនឹងអត់មាន អត់ អញ្ចឹងចម្លាស់ទីមកអំពេញហើយណា ចា ដោយសារអីនៅនោះលក់អត់សូវដាច់មែនឬក៏មិន វាអ្នកលក់ច្រើនពេកបង អូទៅហើយអញ្ចឹងប្រកួតប្រជែង ណាមួយមកនេះរកបានជាង OK ចា អត់មានយកមកពីប្រធាយទេទៅថ្នោតហ្នឹងយកមកពីកំពង់ស្ពឺទាំងអស់ ចាយកខាងកំពង់ស្ពឺបើខាងហ្នឹងសម្បូរអ្នកកាប់ដែរ ចុះមានដីស្រែខ្លួនឯងថ្នោតខ្លួនឯងមែនឬក៏ជួលគេ អត់ទេបងដូចថ្នោតដោះតាមវាស្រែអញ្ចឹងយើងកាប់សេរីអញ្ចឹងហ្មង អូយើងឡើងបានដោយសេរីណា ចា អត់មានចាំបាច់សុំគេឬក៏ជួលដីគេ អត់ ជួល ទេតតែមុខផ្ទះគេបានយើងសុំបង អូសុំទៅគឺគេមានកំណាញ់ដែរណា ចា ចុះអត់មានដីមានអីដាំថ្នោតខ្លួនឯងទេ អត់វាអាហ្នឹងបើដាំគឺដាំមិនរួដែរថ្នោតបាទដោះខ្លួនឯង ហ្នឹងហើយវារយៈពេល វា យូរ ធម្មជាតិវាហ្មង អូ ចា ខេចុះអត់មានកម្រងធ្វើជាការថ្នោតការអីទេហ៎ អត់ ចុះបើទៅមុខទៀតថ្នោតខ្សត់ខ្សោយទៅមិនទៅ តាមហ្នឹងទៀតបងខ្ញុំអត់ដឹងដែរ មុខរបរទៀតណា ចា ប៉ុន្តែឪពុកម្ដាយរក10ឆ្នាំហើយ ចា OK អីមិន រក តិចឆ្នាំ ប្រហែលជាង ណា 20ឆ្នាំជាងហើយគាត់រក 20ឆ្នាំជាងហើយ ចាតាំងពីគាត់ការមកមករកនៅភ្នំពេញហ្មង អូចុះគាត់មានធ្វើស្ករថ្នោតស្ករអីអត់ មានតែបងតែលក់អស់ហើយស្ករយាយក៏អ្នកចាក់នៅខាងផ្អើនៅស្រុកហ្នឹងហ្មង អូ ចា ផ្ទះខ្ញុំស្លតែស្ករថ្នោតតើទិញម្ដ ចា ងទិញម្ដងមួយអីគេហៅមួយកានណាទិញម្ដងមួយកានហ្មង ចា មួយកានប៉ុន្មាននៅនៅស្រុកហ្នឹងគីឡូ បើខ្ញុំលក់ខ្ញុំអត់អត់ដែរគិតការខ្ញុំលក់ដាក់តុំតុំ1គីឡូវាហ្មងអាតុំ1គីឡូ1គីឡូ ចាមួយកានសាអាមួយកានសសមកធុងមកស ខ្ញុំអត់ដែរលក់ហងបង ចុះមកធុងពេត្រូដែលលក់មកធុងពេត្រូអត់ អត់បើខ្ញុំភាគច្រើនខ្ញុំជ្រក់កែវមកលក់បើធុងពេត្រូខ្ញុំអត់សូវដឹងដែរ អាហ្នឹង ទៅ អូ ទៅតែម៉ែបានគាត់ដឹងអញ្ចឹងណាបង OK ហ្នឹងហើយ ចា ព្រោះតែខ្ញុំពេលយ៉ាងទិញអញ្ចឹង ចា កំងមកពីខេត្តដែរខ្ញុំកំង ចា មកពីកំពង់ធំពេលខ្លះមកពីកំពង់ស្ពឺអញ្ចឹងណា ចាបង ហើយបើជួបអ្នកលក់អញ្ចឹងឲ្យតែរបស់ធម្មជាតិធម្មជាតិអាហ្នឹងសោះធម្មជាតិណា ចាបង អត់មានលួចដាក់ថ្នាំដាក់អីទេណា អត់ សួរតាមត្រង់ណា ដាក់ថ្នាំក៏ដាក់កែដែរ ហ្នឹងហើយថតវីដេអូទៅឲ្យបងប្អូនមើលបងកាលណាដែលបងប្អូនឃើញបងប្អូនអាចមកទិញបានទេអានេះកន្លែងនេះគេហៅសែនសុកហ្នឹងណា គេហៅ ហ្នឹងហើយ សែនសុកទៅមុខទៀតនៅនេះគេហៅចការព្រេងបង ហ្នឹងហើយហើយជាការ ចា ពេញហ្នឹងហើយបងប្អូនដល់គ្នាស្រួលរត់ទេ មកពិសា អូន ឈប់ពេក ស្រីក៏លក់នៅនេះមួយឪពុកម្ដាយ10ឆ្នាំហើយក៏នៅ ចា នៅម្ដុំហ្នឹងអត់មានកន្លែងណាខ្លួនឯងផ្ទាល់ខ្លួនទេ អត់និយាយទៅលក់បើមុនម៉ែគាត់មានរោងដែរតែឥឡូវគាត់លែងលក់នៅរោងហើយ អូ ចា ចុះមិនលែងលែងជួលរោងគេឬក៏ធ្វើរោងឯងវាពិបាកពេក វាដីថ្លៃហើយបងខែកូវីដហ្នឹងអាការកើតជំងឺកូវីដហ្នឹងយើងរត់បាន បាទ ចាដល់ពេលហើយគាត់ទុកចិត្តអត់ជួលវិញ អូត្រូវហើយស្ថានភាពកូវីដ ចា ហ្នឹងវាត្រូវ ដីឡើងមួយខែ500ហើយ នៅម្ដុំណាជួល ផ្លូវតាំងកសាំងបង អូចុះមានចុះសប្ងៃរស់នៅភ្នំពេញហ្នឹងមិនជួលផ្ទះគេនៅ ម៉ែគាត់មានដីនៅហ្នឹងគាត់ទិញយូរហើយ អូ ចា អញ្ចឹងធ្វើផ្ទះនៅខ្លួនឯងហ្នឹង ចា ទៅអេ គាត់ខ្ចីលុយធនាគារខ្លះ អឺមានអី ពីរ ចៃឲ្យទៅ បួន ធនាគារ ប្រាំមួយ ឲ្យខ្ចីសោះអ្នកមាន credit អើយ ចា អើយបងប្អូនទាំងអស់គ្នានេះ ដាក់លើ នឹកឃើញអនុស្សាវរីយ៍ទូយទូយនៅតាមស្រុកស្រែណា អ៊ំអ៊ំពូមីងឡើងថ្នោតដាក់មកតយពីរតយជាមួយតឡនតនណាឆ្ងាញ់ហ្នឹងបងប្អូនទាំងគ្នាហើយនេះកន្លែងបងអូនស្រីគាត់លក់ដូរនៅភ្នំពេញឪពុកមកមុខរបរតពីឪពុកម្ដាយ20ឆ្នាំអញ្ចឹងបងប្អូនទាំងគ្នាប្រិយមិត្តទាំងអស់គ្នានេះមកជួយគ្រប់ត្រូលគាត់ផងជិះកាត់ជិះអីនេះជួយទិញគាត់ផងណាគាត់រស់រាយរាក់ទាក់ឲ្យស្អាតទៀតនៅលាវទៀតបងអូនស្រីហ្នឹងណាអឺហើយលេខទូរស័ព្ទគាត់បានប្រកាសនៅក្នុងវីដេអូនឹងស្រាប់ហើយ ចា សម្រាប់ទឹកត្នោតផ្អែមធូរថ្លៃទេមកដបកន្លះលីត្រនេះ2000ខ្ញុំសាកឲ្យរសជាតិផ្អែមឆ្ងាញ់បើបំពងនេះហ្នឹងហើយបំពងទឹកត្នោត ពុក ណា ដាក់ឲ្យដឹងមានទឹក បំពង ខ្នោត ដាក់ហ្នឹងថាថាពួកគេឡើងត្នោតគេត្រង់ក្នុងបំពងហ្នឹង ចាបង គេត្រង់នឹងបំពងហ្នឹងបងប្អូនអរគ្នាហ្នឹងផ្លែត្នោតសម្រាប់អ្នកត្រូវការស្លហើយគាត់មានទឹកត្នោតជូរគាត់មានទាំងស្ករត្នោតទៀតសម្រាប់យើងយកទៅធ្វើម្ហូបធ្វើអីចឹងណាអញ្ចឹងមានអីនិយាយបន្តិចទេចង់ក្រោយនេះចង់វីដេអូមានអីនិយាយបន្តិចទេ មានអី ខ្ញុំប្រាប់ញ៉ៅបងប្អូនឲ្យមកទិញហ៎ ចាផ្ដាំញ៉ាបងប្អូនថាឲ្យមកជួយគាំទ្រជួយទិញហង ហើយរបស់សតធម្មជាតិ ចា ណា សត្វធម្មជាតិទាំងអស់បង ធានា100% ចា ណា ធានាឲ្យ OK ហ្នឹងហើយ ចា ហ្នឹងហើយអរគុណច្រើនបងប្អូន ចា ដល់គ្នា អរគុណច្រើនបង បាទអរគុណ ចា ច្រើនបងប្អូនដល់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់គណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណ។